ងខ្ញុំជាតួស្រីយក្ខិនីត្រង់បានជាមុខយក្ខិនីនាងខ្ញុំត្រូវ make up ជាយូររាប់ម៉ោងហើយលាបក្រាស់ក្រាស់ទៀតពេលដែលសម្ដែងចប់នាងខ្ញុំតែងតែយកផលិតផលមួយមកលាងសម្អាតមុខនោះគឺសាប៊ូស្វាន់សុខអញ្ចឹងចង់ដឹងថាការលាងសម្អាតយ៉ាងណាសូមទស្សនាដូចតទៅសុខតម្លៃ15ដុល្លារប្រើបាន2ខែយ៉ាងតិចក្រុមហ៊ុនក៏ត្រូវការតំណែងចែកចាយផងដែរចំណាយ100ដុល្លារនឹងខ្លះទៅជាតំណែងចែកចាយរបស់សាប៊ូស្វាន់សុខ100ដុល្លារនឹងទទួលបានការសមាជិកមួយអត្ថប្រយោជន៍ការសមាជិកនឹងទទួលបានការរៀនពីក្រុមហ៊ុនយើងខ្ញុំសមាជិកសាប៊ូស្វាន់សុខនឹងមានឱកាសឈ្នះរង្វាន់ជាច្រើននិងដំណើរកម្សាន្តដោយហ្វ្រី